Pit ស្អាតជំរុញឲ្យមានការស្រឡាញ់ការស្រឡាញ់ជំរុញឲ្យមានការច្នៃប្រឌិតដើម្បីទទួលបានការច្នៃប្រឌិតពេលខ្លះអ្នកត្រូវតែហ៊ានស្រមៃខ្ញុំមានអារម្មណ៍ថាខ្ញុំពិតជាត្រូវធ្វើអ្វីមួយតាមការស្រឡាញ់របស់ខ្ញុំដែលនេះជាអ្វីដែលលើកទឹកចិត្តខ្ញុំនឹងធ្វើឲ្យខ្ញុំមានកម្រិតថ្មីថ្មីខ្ញុំនៅក្មេងខ្ញុំអាចធ្វើអ្វីដែលខ្ញុំចង់ធ្វើជំរុញភាពច្នៃប្រឌិតជាមួយ Huawei P8 កំពូលស្មាតហ្វូនដែលស្ដើងស